ស្រាបៀអាន់ឆើជាស្រាបៀដែលពេញនិយមបំផុតសម្រាប់យុវវ័យសម័យថ្មីរសជាតិស្រទន់លើសគេផ្ដល់នូវអារម្មណ៍រីករាយស្រស់ថ្លាស័ក្តិសមបំផុតសម្រាប់គ្រប់ទីកន្លែងគ្រប់កម្មវិធីកាលពីម្សិលមិញយើងដឹងហើយថាគឺជាថ្ងៃបុណ្យចូលឆ្នាំចិនបងប្អូនខ្មែរយើងដែលមានកាត់ខ្សែស្លាយចិននោះគឺមានការសែនព្រេនជាដើមហើយទន្ទឹមនឹងការសែនព្រេននេះក៏បង្កើតឲ្យមានអគិភ័យឆាប់ឆេះនៅតាមបណ្ដាខេត្តក្រុងមួយចំនួនផងដែរក្នុងនោះក្រុងច្បារមុននៃខេត្តកំពង់ស្ពឺគឺអស់បួនល្វែងផងដែរគឺធ្យូងថ្មចាស់កន្លែងដុតធ្យូងដែលពលលោកធ្យូងចំនួន4ល្វែងជាប់គ្នាត្រូវបានអគិភ័យឆាប់ឆេះយ៉ាងសន្ធោសន្ធៅកាលពីវេលាម៉ោង 12:40 នាទីរសៀលថ្ងៃទី7ខែកុម្ភៈម្សិលមិញនៅក្បែរផ្សារកំពង់ស្ពឺស្ថិតក្នុងភូមិពាណិជ្ជកម្មសង្កាត់រកាធំក្រុងច្បារមុនសមាជិកឯដឹងថាក្នុងចំណោមផ្ទះទាំង4ល្វែងមាន2ល្វែងរងការខូចខាតអស់ទាំងស្រុងហើយចំពោះមូលហេតុគឺដោយសារឆេះភ្លើងធូបភ្លើងទៀនដែលដុតសែនកុងម៉ានីឱកាសសែនចូលឆ្នាំចិនសមាជិកបានឯដឹងទៀតថានៅក្នុងកិច្ចអន្តរាគមន៍គេបានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យចំនួន9គ្រឿងក្នុងនោះរថយន្តរបស់អង្គភាពសង្គ្រោះ711កងពលតូចលេខ70ចំនួន4គ្រឿងនិងរថយន្តរបស់ស្នងការខេត្តកំពង់ស្ពឺចំនួន5គ្រឿងដែលធ្វើការបាញ់ពន្លត់រហូតដល់ម៉ោង2រសៀលថ្ងៃដដែលទើបភ្លើងបានរលត់ទៅវិញយ៉ាងណាក៏ដោយក្នុងករណីនេះគឺមិនបណ្ដាលឲ្យនរណាម្នាក់រងរបួសនោះទេចា៎